នេះគឺជាសត្វប្រជាដែលមានរាងកាយចម្លែកខុសពីសត្វប្រជាដទៃដោយវាមានរោមពណ៌ស្រនិងមានច្រមុះនិងត្រចៀកពណ៌លឿងនិងទឹកក្រូចដែលរាងកាយមួយនេះមើលទៅដូចជាមិនមែនសត្វប្រជាទេតែក៏ពិតទៅវាជាអម្បូរសត្វប្រជាតែមួយប៉ុន្មានវាមានឈ្មោះថា Honduran White Bat សត្វប្រជាប្រភេទនេះត្រូវបានគេរកឃើញនៅក្នុងតំបន់អាមេរិកកណ្ដាលនៅក្នុងនោះក៏មានប្រទេសដូចជាកូស្តារីកានិងប៉ាណាម៉ាភាគខាងលិចជាដើមវាត្រូវបានគេចាប់អារម្មណ៍ដោយសាររ
ដែរវាក៏មិនមានរាងកាយធំសម្បើមណាស់ដែរគឺរាងកាយវាតូចជាងប្រជាធម្មតាទៅទៀតតែពួកវាមានទម្ងន់ប្រមាណជា 5 ទៅ 6 kg នឹង 8 ប្រហែលជាបីតែ 4 សង់ទីម៉ែត្រតែប៉ុណ្ណោះក៏ប៉ុន្តែយុការការរស់នៅរបស់វាគឺមានអាយុការយូរគួរសមគឺចាប់ពី 4 ឆ្នាំទៅ 5 ឆ្នាំហើយណោះហើយសម្រាប់តើតើនឹងចំណីអាហាររបស់វាវិញគឺខុសពីប្រជាទូទៅតែម្ដងគឺវាចូលចិត្តស៊ីផ្លែឈើក្រេបយកទឹកលំអងផ្កាដែលចេញពីរុក្ខជាតិតែនេះក៏ជាភាពទាក់ទាញមួយរបស់វាផងដែរវីដេអូខ្លីដែរនិយាយអំពីសត្វប្រជាដ៏ខ្ជួតមួយនេះក៏ដល់ទីបញ្ចប់កុំ